ជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមលំអរកាយគ្រប់យ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមលោកជំទាវលោកលោកស្រីនិងកញ្ញានិងទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅវីដេអូមួយនេះខ្ញុំបាទឈ្មោះប៊ុនណាហៃឡុងគឺជាបេក្ខជនមួយរូបដែលមកពីសាលារៀនជំនាន់ថ្មីវិទ្យាល័យព្រះលៀបខាងនេះខ្ញុំពិតជាមានសេចក្តីសោមនស្សយ៉ាងខ្លាំងដែលបានបង្កើតវីដេអូមួយដែលស្ដែងអំពីចំណាប់អារម្មណ៍របស់បេក្ខជនរៀបដាច់ព្រាត់នៅពេលខាងមុខនេះមុននឹងឈានចូលដល់វគ្គបណ្ដាញប្រត់នេះខ្ញុំបាទក៏ជាបេក្ខជនមួយរូបដែលបានឆ្លងកាត់នៅវគ្គជំនួយចំនួន5ដែលចាប់ផ្ដើមពីវគ្គជំនួយដំបូងរហូតដល់វគ្គពាក់កណ្ដាលបណ្ដាញប្រត់ហើយនៅក្នុងកំឡុងពេលការប្រគល់នេះដែរខ្ញុំបានលះបង់ពេលវេលាមួយចំនួនពីការសិក្សានិងពេលវេលាមួយចំនួនពីការទំនៀមពីការសិក្សាដើម្បីយកពេលទាំងនោះមកសិក្សាស្រាវជ្រាវទៅលើប្រធានបទដែលក្រុមការងារកម្មវិធីអ្នកបន្តវេនបានដាក់ជូនហើយជាពិសេសយកពេលវេលាទាំងនោះទៅបានសិក្សាទៅលើចំណាយពេលវេលាមួយចំនួនទៅលើកម្មវិធីអ្នកបន្តវេនខ្ញុំបានទទួលនៅអត្ថប្រយោជន៍ជាច្រើនដូចជាគឺអាចទទួលបាននៅចំណេះដឹងថ្មីថ្មីបទពិសោធន៍ថ្មីថ្មីហើយថែមទាំងអាចបង្កើននូវមិត្តភាពជាមួយនឹងអបេក្ខជនបេក្ខនារីដែលជាបេក្ខជនរបស់កម្មវិធីអ្នកបន្តវេនថែមទៀតផងជាពិសេសបានបង្កើននូវភាពស្និទ្ធស្នាលជាមួយនឹងបេក្ខជនជាមួយនឹងអ្នកគ្រប់គ្រងជាពិសេសទទួលបាននូវភាពកក់ក្ដៅពីអ្នកគ្រប់គ្រងជាច្រើនដែលទទួលបានពីមជ្ឈដ្ឋានដូចជាគ្រូសាស្ត្របងប្អូនសិស្សច្បងសិស្សប្អូនលោកគ្រូអ្នកគ្រូថែមទាំងអ្នកគ្រប់គ្រងមួយចំនួនទៀតផងដែរអស់ជំហានចូលទៅក្នុងកម្មវិធីអ្នកបន្តវេនខ្ញុំបាទពីមុនមកក៏ជាអ្នកគ្រប់គ្រងទៅលើកម្មវិធីអ្នកបន្តវេនតាមដានកម្មវិធីនេះចាប់ពីរដូវកាលទី1រហូតដល់រដូវកាលទី3ដែលនៅក្នុងនោះខ្ញុំពិតជាមានមោទនភាពចំពោះម្ចាស់ជាលិភិអ្នកបន្តវេននិងបេក្ខជននិងបេក្ខនារីអ្នកបន្តវេននៅរដូវកាលមុនដែលបានបង្ហាញនូវភាពក្លាហានជាមួយនឹងសមត្ថភាពដ៏ពិសេសជូនទៅកាន់ទស្សនិកជនផងដែរហើយនៅពេលដែលខ្ញុំមើលវីដេអូនោះរួចខ្ញុំក៏មានចំណងចំណោទចិត្តចង់ប្រកួតចូលរួមនៅក្នុងកម្មវិធីអ្នកបន្តវេនដោយបានដោះខាត់នូវសមត្ថភាពជាមួយនឹងបច្ចេកទេសនៃការធ្វើបទបង្ហាញមួយចំនួនមុននឹងឈានចូលទៅក្នុងកម្មវិធីនេះផងដែរហើយខ្ញុំបាទមានទំនុកចិត្តយ៉ាងមុតមមទៅលើកម្មវិធីអ្នកបន្តវេនដោយសារតែឃើញពីបេក្ខជននៅរដូវកាលមុនក៏ដូចជាការដាក់បន្ទុកយ៉ាងសក្ដិពីគណៈកម្មការដែលអាចធ្វើឲ្យខ្ញុំមានទំនុកចិត្តនៅក្នុងការចូលរួមប្រកួតនេះដោយមិនមានភាពភ័យខ្លាចហើយពេលខ្លះនៅពេលដែលគេក្នុងវេបដាច់ព្រោះនេះដែរមានគេសួរថាសាលារបស់យើងជាសាលាភេទលៀបមានសាខាតិចហើយយើងអាចទៅប្រកួតប្រជាប្រិយជាមួយនឹងសាលាគេដែលមានសាខាច្រើនអត់ដោយសារតែសាលាយើងនឹងជាសាលារដ្ឋមួយតូចជាងសាលាគេផ្សេងៗឬក៏សាលាធំផ្សេងៗឯងអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំអត់មានការបាក់ទឹកចិត្តទៅលើចំណុចមួយហ្នឹងឯងដោយសារតែបើសិនជាយើងវិភាគទៅកម្មវិធីអ្នកបន្តវិញគឺគេមិនមែនយកតែប្រជាប្រិយភាពតែមួយមុខទេអញ្ចឹងអ្វីដែលកម្មវិធីអ្នកបន្តវិញគេយកជាគោលនោះគឺសមត្ថភាពអញ្ចឹងបើសិនជាយើងជាបេក្ខជនដែលមានសមត្ថភាពពិតប្រាកដមានលក្ខណៈស័ក្តិសមជាអ្នកបន្តវេនពិតប្រាកដអញ្ចឹងខ្ញុំជឿជាក់យ៉ាងមុតមមថាកម្មវិធីគឺគេអត់មើលរំលងយើងទេអញ្ចឹងបើសិនជាទោះបីជាយើងមិនមានប្រជាប្រិយភាពខ្លាំងដូចជាសាលាដែលធំធំក៏ដោយឲ្យតែយើងមានសមត្ថភាពគឺយើងអាចបោះជំហានចូលទៅក្នុងកម្មវិធីនេះបានទាំងអស់ចំពោះការប្រកួតប្រជែងនៅវគ្គបដិប្រត់នៅពេលខាងមុខនេះខ្ញុំបានត្រៀមនៅទឡហៃកសមត្ថភាពចំណេះដឹងនិងបំណិននានាទៅលើប្រធានបទមួយដែលបានលើកឡើងថាតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសដែលមានយ៉ាងឆាប់រហ័សមកសង្ឃឹមយ៉ាងមុតមមថាទស្សនិកជនទាំងអស់នឹងទទួលបាននូវចំណេះដឹងពុទ្ធិថ្មីថ្មីតាក់ទងជាមួយនឹងប្រធានបទនេះនិងមានការវិភាគបែបស៊ីជម្រៅទៅលើប្រធានបទនេះឲ្យកាន់តែច្បាស់សូមទស្សនិកជនទាំងអស់កុំភ្លេចរង់ចាំតាមដានទស្សនានុវគ្គប្រត់ដែលប្រព្រឹត្តនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នេះពេលខាងមុខនេះនៅវេលាម៉ោង 12:30 ដល់ម៉ោង 5:00 ល្ងាចដែលមានទីតាំងស្ថិតនៅវិទ្យាស្ថាន CEO នៅជិតស្ពានដែកចំការដងដែលតម្លៃសម្បត្តិគឺត្រឹមតែ 10,000 រៀលតែប៉ុណ្ណោះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់
សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសាជាថ្មីម្ដងទៀតជូនចំពោះទស្សនិកជនទាំងអស់ដែលបានបន្តគាំទ្ររកខ្ញុំបានតាំងពីវគ្គ Live Show ចុងទី1រហូតដល់វគ្គបដិប្រត់នេះតាមរយៈការ Vote នៅលើ Google Form ជាមួយនឹងការ Like Share ទៅលើ Poster ផងដែរជាចុងក្រោយខ្ញុំបាទសូមប្រសិទ្ធពរនៅពុទ្ធពរទាំង5ប្រការជូនទៅកាន់ទស្សនិកជនទាំងអស់ឲ្យជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណ